บ่มเปี้ยนประหาร่มหลบก้นใสក្នុងនាមជាម្ដាយកោតចិត្តឪពុកឯងគាត់តែហ៊ានធ្វើបែបនេះតែឯងតកោកូនចង់កូនជាកូនណាអានេះក៏គាត់ជាធ្លាក់ក្នុងរូបស្នាមស្ទើខ្សោយសំខាន់ទៅចាស់បាត់ហើយធ្វើបោះវិញហ៎ធ្វើអីវាហើយមកជឿឈុតឈុតដាក់ខ្មែងអញមិនគាត់ដែរធ្វើស្អីវាលេអញមើលអាធ្វើវាយំអត់ចាំឆោឆោមានមិនដឹងអញធ្វើស្អីវាម៉ាអូយមានរឿងអីហ្នឹងអញមិនធ្វើស្អីវាលេអញអាប្រាប់សិនសិនសិនមានរឿងអីហ្នឹងបងភ័ក្រសមិនមានរឿងអីហ្នឹងមានរឿងអីហ្នឹងបងភ័ក្រមានរឿងអីហ្នឹងសិលាសួរស្បត់ទៅថាតើវាបានធ្វើអីខ្លះដាក់សមិនតើមានរឿងអីកើតឡើងមានរឿងអីខ្ញុំគ្រាន់តែទាញខោទៅផ្ទះកាពេគូតលេងមកបន្តិចហ្នឹងថៃខ្មាស់ចុះត្រង់វាលដេកមួយឪវាហ្នឹងវាខ្មាស់គេផងទៅប៉ណ្ណឹងហើយស្បត់ឯងថាមិនធ្វើអីទៀតឯងសមីនត្រូវពុកម្លុំវាគួរអនុណាស់ទៅហើយហេតុអីស្បត់ឯងធ្វើអញ្ចឹងទៅលើសមីនកើតវាជាអំពើបៀតបៀនគេខ្មាស់ដឹងទេខ្ញុំត្រូវតបាំងប៉ូលីសហើយគេលុបប៉ូលីសចាប់ខ្ញុំខ្ញុំគាត់ទៅហើបហ្នឹងហ្នឹងវាមិនមែនជាធម្មតាដែលស្បែកបានគិតទេគ្រប់អង្គើប៉ះពាល់ស្ទាបអង្អែលគេភេទឬផ្នែកផ្សេងទៀតរបស់បុគ្គលអតីដោយបុគ្គលមិនស្ម័គ្រចិត្តគឺជាអង្គើបទាស់គេភេទលោកលីងនិយាយលេងនិយាយមែនតែចុះតែចុះមើលមកខ្ញុំនិយាយលេងមែនទេខ្ញុំនឹងកសាងដំណើមើលមកជូនទៅតុលាការតុលាការច្បាច់ឡើងតុលាការទៅលោកលីងព្រោះវាជាអង្គើខុសច្បាប់ដែលត្រូវប្រំទោសដាក់ពន្ធនាគារពី1ឆ្នាំដល់3ឆ្នាំនិងត្រូវពិន័យជាប្រាក់ពី2លានរៀលដល់6លានរៀលអញ្ចឹងទៅអញ្ចឹងទៅអត់ទេទៅទៅ